សាស្ត្រាចារ្យបាលធីអន្តរជាតិថ្នាក់ទី12ចំនួន5431នាក់ធ្វើកិច្ចសិក្សានៅវិមានឈ្នះឈ្នះសាស្ត្រាចារ្យបាលធីអន្តរជាតិថ្នាក់ទី8និងទី12សរុបចំនួន5431នាក់បានធ្វើទស្សនកិច្ចសិក្សានៅវិមានឈ្នះឈ្នះដែលជាសមិទ្ធផលប្រវត្តិសាស្ត្រដ៏ល្អប្រណិតមួយរបស់ប្រទេសកម្ពុជាយើងទស្សនកិច្ចសិក្សានេះរៀបចំឡើងរយៈពេល4ថ្ងៃចាប់ពីថ្ងៃទី7រហូតដល់ថ្ងៃទី10ខែកុម្ភៈឆ្នាំ2022ដោយក្នុងនោះសិស្សថ្នាក់ទី12ចំនួន2291នាក់ធ្វើទស្សនកិច្ចសិក្សានៅថ្ងៃទី7ដល់ទី8ខែកុម្ភៈឆ្នាំ2022និងសិស្សថ្នាក់ទី8ចំនួន3140នាក់ធ្វើទស្សនកិច្ចសិក្សានៅថ្ងៃទី9ដល់ទី10ខែកុម្ភៈឆ្នាំ2022លោកលីប៊ុនឆៃអគ្គនាយករង Belty Group និងជាប្រធានគណៈគ្រប់គ្រងនាយកសាខានៃសាលា Belty អន្តរជាតិបានឲ្យដឹងថាការរៀបចំដំណើរទស្សនកិច្ចសិក្សានៅថ្ងៃនេះគឺដើម្បីផ្តល់ឱកាសជូនសិស្សនៅសិស្សក៏ដូចជាកូនខ្មែរចំនួនក្រោយបានសិក្សាឆ្វេងយល់អំពីប្រវត្តិសាស្ត្រពិតរបស់កម្ពុជានិងធ្វើការសិក្សាស្រាវជ្រាវឲ្យកាន់តែស៊ីជម្រៅបន្ថែមទៀតអំពីជោគជ័យនៃនយោបាយឈ្នះឈ្នះរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបាននាំមកនូវសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍជូនជាតិនិងប្រជាជនកម្ពុជាទូទាំងប្រទេសសាលាបេលធីអន្តរជាតិបានបន្ថែមកម្មវិធីសិក្សាធំធំចំនួន9ដែលរួមមានកម្មវិធីបង្កើនចំណេះដឹងទូទៅកម្មវិធីពង្រឹងស្មារតីកម្មវិធីទស្សនកិច្ចសិក្សាកម្មវិធីសិក្សាតាមទូរទស្សន៍កម្មវិធីប្រកួតប្រជែងសំណេរកម្មវិធីប្រកួតប្រជែងគណិតវិទ្យាកម្មវិធីជជែកដេញដោលកម្មវិធីប្រកួតប្រជែងទេពកោសល្យនិងទី9គឺកម្មវិធីកីឡាហើយកម្មវិធីទស្សនកិច្ចសិក្សាដែលជាកម្មវិធីបន្ថែមទី3នេះត្រូវបានរៀបចំឡើងជារៀងរាល់ឆ្នាំនិងបែងចែកទៅតាមកម្រិតថ្នាក់ដូចជាថ្នាក់ទី4ទស្សនកិច្ចសិក្សានៅព្រះបរមរាជវាំងថ្នាក់ទី5ទស្សនកិច្ចសិក្សានៅសារមន្ទីរជាតិថ្នាក់ទី6ទស្សនកិច្ចសិក្សានៅសារមន្ទីរឧក្រិដ្ឋកម្មប្រឡាយពូជសាសន៍ទួលស្លែងនិងសួនសត្វភ្នំពេញ Safari ថ្នាក់ទី7ទស្សនកិច្ចសិក្សានៅមជ្ឈមណ្ឌលប្រឡាយពូជសាសន៍ជើងឯកនិងសួនសត្វភ្នំតាម៉ៅថ្នាក់ទី8ទស្សនកិច្ចសិក្សានៅវិមានឈ្នះឈ្នះនិងរមណីយដ្ឋានភ្នំព្រៃចត្រពថ្នាក់ទី9ទស្សនកិច្ចសិក្សានៅសារមន្ទីរជាតិនិងភ្នំប្រុសភ្នំស្រីខេត្តកំពង់ចាមថ្នាក់ទី10ទស្សនកិច្ចសិក្សានៅព្រះបរមរាជវាំងនិងឧទ្យានជាតិគិរីរម្យថ្នាក់ទី11ទស្សនកិច្ចសិក្សានៅសារមន្ទីរជាតិនិងរមណីយដ្ឋានប្រាសាទសំបូរព្រៃគុកខេត្តកំពង់ធំថ្នាក់ទី12ទស្សនកិច្ចសិក្សានៅវិមានឈ្នះឈ្នះវិមានកិលាឋាននិងពហុកិលាឋានជាតិមរតកតេជោខេត្តកែបភ្នំកំពង់ត្រាចនិងស្រែអំបិលខេត្តកំពតបន្ទាប់ពីបញ្ចប់ទស្សនកិច្ចសិក្សានេះសិស្សគ្រប់កម្រិតទាំងអស់ត្រូវសរសេររបាយការណ៍អំពីលទ្ធផលដែលខ្លួនបានឃើញនិងសិក្សាឆ្វេងយល់ដើម្បីដាក់ពិន្ទុប្រចាំខែលើមុខវិជ្ជាប្រវត្តិសាស្ត្រផងដែរI'm sorry.